សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមករៀបចំឈុត motor ទម្លាក់អណ្ដូងរបស់យើងកម្លាំង3សេះណាអញ្ចឹងសម្រាប់ motor នេះម៉ាក Dragon ជាផលិតផលរបស់ប្រទេសអាល្លឺម៉ង់អញ្ចឹងសម្រាប់ឈុតនេះគាត់អឺបងប្រុសគាត់កំងឈុត3សេះតែម្ដងណាដែលនៅក្នុងហ្នឹងគឺមានធុងភ្លើងប្រអប់ភ្លើងរបស់វាណាហើយក៏ដូចជា motor កម្លាំង3សេះរបស់យើងតួកៅចេញ6ហើយនឹងខ្សែ50ម៉ែត្រហើយក៏ដូចជាសូឡា8ផ្ទាំងចុះសម្រាប់ motor នេះអាចទម្លាក់បានជម្រៅរហូតដល់ទៅ75ម៉ែត្រហើយបូមទឹកបាន36ម៉ែត្រគីបក្នុង1ម៉ោងអញ្ចឹងសម្រាប់ motor នេះគឺខ្លាំងមែនតើអ្វីដែលកាន់តែពិសេសគឺវាមានប្រព័ន្ធផ្ដាច់ auto តែម្ដងមានន័យថានៅពេលដែលអឺអណ្ដូងទឹករបស់បងប្អូនវាអឺទឹកតិចឬមួយក៏អត់ទឹកណាគឺវានឹងធ្វើការផ្ដាច់ដោយស្វ័យប្រវត្តិតែម្ដងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលមានបំណងចង់ធ្វើការសិក្សាស្វែងយល់បន្ថែមសម្រាប់ motor ទម្លាក់អណ្ដូងនេះឬមួយក៏ចង់ធ្វើការបញ្ជាទិញអាចទំនាក់ទំនងមកកាន់ page Water Pro ខាងបងប្អូនបានទំនាក់ទំនងមកកាន់ page បងប្អូននៅលើនេះដើម្បីទទួលបានការប្រឹក្សាយោបល់ជូនក៏ដូចជាការបញ្ចុះតម្លៃពិសេសផងដែរអរគុណច្រើន។